សួស្តីពុកម៉ែបងប្អូនចំនួន22កេសនៅទឹកដីខេត្តឧត្តរមានជ័យស្រុកពាំងប្រាសាទប៉ុន្តែមិនមែនមួយម្ចាស់ទេចាំមើលខ្ញុំឲ្យបងប្អូនមើល មើលឈ្មោះ មើលឈ្មោះនេះអ៊ំគាត់សរសេរខ្ញុំ N 3កេស D 3កេសវត្ត N 2 D 2អ៊ំ N 1 D 1សុក N 1 D 1ព្រៀប N 1 D 1ស្រី N 2 D 2ណប់ N 1 D 1បងប្អូនឃើញទេមិនមែនមួយម្ចាស់ទេគឺច្រើនគ្នាមែនទែនសរុបបាទម្នាក់បន្តិចម្នាក់បន្តិចបងប្អូននាំគ្នាចូលរួមគ្រប់គ្រងផលិតផលខ្មែរបងប្អូនផលិតផលខ្មែរមិនមែនអត់មានគុណភាពបងប្អូនបាទខ្មែរជួយខ្មែរបាទប្រើប្រាស់បាទបងគាត់ថាខ្មែរបេះដូងតែមួយ ណាសក់ពីនឹងដល់ឥឡូវមែនទេ បាទខ្មែរពីមុនក្បាលពីណាសក់ពីនឹងឥឡូវអត់ទេខ្មែរជួយខ្មែរ ខ្មែរដើម្បីអ្នកលោករ៉ែមទៅគឺខំឲ្យអ្នកពីសឹកហូត បាទ អញ្ចឹងវាទាំងអស់វា22កេសបាទ អស់ពីលើឡានហើយបងប្អូន ចាំមួយឡានទៀតមកដល់ នេះសិស្សបងប្អូនយើងសិស្សអតិថិជនរបស់យើងបងប្អូនច្រើនមកមកដុំហ្នឹងអត់មានប្រាប់មុនទេបងប្អូនភ្លេចប្រាប់នៅក្នុងវីដេអូតាក់តងការយើងចុះមកអត់បានប្រាប់បងប្អូនយើងមុនទេប្រាប់តែអ៊ំថាយើងមកជិតដល់ទៅពេលមកដល់មួយផ្លេតនាំគ្នាមកមកកណោ និយាយបងអ្នករាយការណ៍ពីមុនដែរនេះ អូរាយការណ៍ពីមុនប៉ុន្តែមិនមែនថ្ងៃហ្នឹងទេ ទៅដើមទៅប្រាប់ បាទ ខ្ញុំមានដឹងតែគាត់ទៅប្រាប់ អូគាត់ ទៅដឹងព្រឹកឡើង ទើបដឹងព្រឹកឡើងឧស្សាហ៍ខ្ញុំមិនមែនទេប្រាប់មុនទេខ្ញុំមកជិត10ខ្ញុំទេប្រាប់ អូជួនេះសិតតែចន្ទទីទាំងអស់ហ្នឹង អាចន្ទី សិតតែយក3 4ឡានគ្រូឯងហ្នឹងគ្រាន់តែសិតតែចន្ទីទាំងអស់ អត់អីទេឲ្យតែមានគេកំងយើងមកទៀត បាញ់ក្រៃអ្នកដែលខ្លះទៅចង់បាញ់ឆ្នាំហ្នឹងខ្លះទៅចង់បាញ់ឆ្នាំ បាទប៉ុន្តែឆ្នាំហ្នឹងចាំថាអត់មានជំរឿសអីក្រៅពីផលិតផលក្នុងស្រុកទេភាសាអីយើងពហិការផលិតផលនាំចូលផលិតផលសៀម យើងបាត់នំចូល នៅតំបន់ខាងតាពាំងប្រាសាទនេះគៀកថៃ បាត់តែយើងឡើងទិញ បាទសំបីតែមានក៏គេអត់ទិញដែរបងប្អូន តែបើគេមិនបាត់គឺយើងធ្វើទិញតែដែរឥឡូវអត់មានកាហ្វេហូបបាត់ អត់មានកាហ្វេអត់មានកាហ្វេថៃទេ ធ្លាប់ប្រើហើយយើងនិយាយទៅយើងមានបទពិសោធន៍ហើយខ្លាចអីប្រើ បាទ ប្រើហើយវាមិនបានផលសោះអាហ្នឹងបានមិនដឹងថាវាឆ្នាំវាអត់គុណភាពអញ្ចឹង បាទបាទ យើងប្រើអាចទទួលផលយកអាចទទួលបានប្រើទៅ ហើយឆ្នាំទី3ឯងមែនអត់ បាទហ្នឹងហើយ តម្លាក់ហ្នឹងសម្រាប់ប្រើឆ្នាំទី3ឯងនេះ បាទហ្នឹងហើយហើយយើងមានតែបាញ់ទៅមានអត់តាមលាយផ្សេងតាមប្រាយតាមអីណា បាទហើយផលិតផលក្នុងស្រុកស្រាប់ទៀត អានេះឆ្នាំតកើហើយបាច់លេង អត់ទេ អត់ទេថាតកៅលាយ កៅសត្វអត់យើងលាយ តាមតាមដៃបាច់ មិនខ្លាចធម្មតាស៊ីចូលក្នុង គ្រប់ទៅគឺគ្រប់វាមូលណាគ្រប់ បាទ ទៅ វាខ្លាណង បាទគ្រប់ខ្លា ចាំឪវាទៅបាញ់មកមកគួអ៊ំឯងម្ដងខ្ញុំមិនអ្នកបាញ់មកដឹងទេ ឆ្នាំទៅមានខ្មៅខ្មៅក្តារដៃមានតង្ហែណា បាទ ឆ្នាំនេះខ្ញុំបាញ់តាំងពីដើមដៃមករហូតដល់ចុងដៃអស់លីងសទាំងអស់ សអត់មានតង្ហែនទេ ស ហ្នឹងហើយឲ្យមកក្តាស់ឲ្យតាខ្ញុំមើល នេះបងប្អូនជួយគាំទ្រផលិតផលខ្មែរលើកស្ទួយសេដ្ឋកិច្ចជាតិឲ្យឆាប់រីកចម្រើនឡើង ទិញរបស់វាម្ដងដូចទិញខោទៅលើឲ្យវា